នេះបងប្អូនអើយបន្លែថោកឥឡូវគេពួកខ្ញុំរុញចោលហើយនេះបន្លែល្អចេះបងប្អូនអើយនៅក្រែនេះហើយចាប់ដល់រុញចោលហើយไหนเก็บนะเนาะអើយស្ដាយណាស់នេះរុញចោលនេះផ្លែល្អចេះមើលយកចោលចាចាយកបានចាំដល់ទៅហើយទៅដាក់កាត់មកហើយបិទនៅថាលំនឹងមកអត់មួយចាំមកមក